ទស្សនកិច្ចជនជាទីមេត្រីពាក់ព័ន្ធជាមួយនឹងព័ត៌មានកីឡាអន្តរជាតិមួយមិញទៀតក្រនោះកីឡាករខ្សែប្រយុទ្ធសកម្មការរបស់ក្លឹប West Ham United ត្រូវបានខកខានការប្រកួតវគ្គផ្តាច់ព្រ័ត្រពានរង្វាន់ Europa Conference League ដោយសារជួបបញ្ហារបួសអ្នកចាត់ការក្លឹប West Ham United លោកដាវីតម៉ុយបានបញ្ជាក់ថាកីឡាករ Gianluca Scamacca នឹងខកខានការប្រកួតវគ្គផ្តាច់ព្រ័ត្រពានរង្វាន់ Europa Conference League នៅខែក្រោយនេះបើតាមសារព័ត៌មាន LiveScore ចេញផ្សាយនៅថ្ងៃទី27ខែឧសភាឆ្នាំ2023ក្លាកខ្សែប្រយុទ្ធសញ្ជាតិអ៊ីតាលីដែលផ្ទេរក្នុងតម្លៃ 30.5 លានផោនពីក្លឹបសោសូឡូរូមនេះបានទទួលការវះកាត់ជង្គង់កាលពីខែមេសាប៉ុន្តែត្រូវបានគេរំពឹងថានឹងវិលត្រឡប់មកវិញមុនពេលចប់រដូវកាលនេះយ៉ាងណាមិញលោកដាវីតម៉ុយបានដកក្លាកវ័យ24ឆ្នាំរូបនេះចេញពីការប្រកួតវគ្គផ្តាច់ព្រ័ត្រទល់នឹងក្រុម Fiorentina នៅទីក្រុង Prague ប្រទេសឆែកនាថ្ងៃទី7ខែមិថុនាខាងមុខគាត់មិនទាន់បានវិលត្រឡប់ចូលវឹកហាត់វិញទេហើយក៏មិនទាន់វិលត្រឡប់មកវិញដែរនេះបើតាមលោកដាវីតម៉ុយបានលើកឡើងលោកបានបន្ថែមថាគាត់នៅតែបន្តការសម្រាប់ជីបាល់នៅប្រទេសអ៊ីតាលីនាពេលបច្ចុប្បន្ននេះដូច្នេះខ្ញុំមិនរំពឹងថាគាត់នឹងវិលត្រឡប់មកវិញទាន់ពេលនោះទេគាត់ទទួលបានការវះកាត់ប្រមាណ4សប្តាហ៍កន្លងទៅដូច្នេះគាត់នៅត្រូវការពេលវេលាច្រើនសប្តាហ៍ទៀតដើម្បីសម្រាប់ជីបាល់ហើយរំពឹងថាគាត់នឹងវិលត្រឡប់មកវិញទាន់ពេលវេលានៃការចាប់ផ្ដើមប្រកួតមុនរដូវកាល